សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះសូមស្វាគមន៍បងប្អូនទាំងគ្នាមកកាន់ Channel YT Tip និង Knowledge របស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយចែករំលែកទាក់ទងជាមួយនឹងចំណេះដឹងបាទហើយចំណេះដឹងនេះចំណងជើងថាដំបូន្មានទាំង10យ៉ាងរបស់លោក Elon Musk បាទអញ្ចឹងមុននឹងចូលទៅដល់ដំបូន្មានទាំង10យ៉ាងរបស់លោក Elon Muskបាទខ្ញុំសូមលើកជាប្រវត្តិសង្ខេបដើម្បីចែកជូនបងប្អូនទាក់ទងនឹងប្រវត្តិរបស់លោក Elon Musk បាទលោក Elon Musk កើតនៅទីក្រុង Pretoria ប្រទេសអាហ្វ្រិកខាងត្បូងបាទអញ្ចឹងលោកគឺជាជនជាតិអាហ្វ្រិកកាត់កាណាដាឪពុករបស់គាត់គឺជាជនជាតិអាហ្វ្រិកខាងត្បូងហើយម្ដាយរបស់គាត់គឺជាជនជាតិកាណាដាគាត់បានប្ដូរពីអាហ្វ្រិកខាងត្បូងទៅកាណាដាវិញនៅពេលដែលគាត់មានអាយុ17ឆ្នាំគាត់បានរៀននៅសាកលវិទ្យាល័យ Queen នៅរដ្ឋ Ontario បាទហើយនៅក្នុងឆ្នាំ1992លោក Elon Musk បានប្ដូរការសិក្សារបស់គាត់ពីសាកលវិទ្យាល័យ Queen ទៅសាកលវិទ្យាល័យ Pennsylvania ហើយបានបញ្ចប់ការសិក្សានៅទីនោះនៅក្នុងឆ្នាំ1997លោកបានរៀនពីមហាវិទ្យាល័យគឺមហាវិទ្យាល័យឯកទេសរូបវិទ្យានិងមហាវិទ្យាល័យឯកទេសសេដ្ឋកិច្ចពីសាកលវិទ្យាល័យ Wharton School of Business បាទបើយោងតាម website មួយឈ្មោះថា wealthykorea.com នៅក្នុងឆ្នាំ2020នេះលោក Elon Musk ជាសេដ្ឋីចំណាត់ថ្នាក់លេខ20ដែលមានទ្រព្យសម្បត្តិសរុប 22.3 billion បាទបងប្អូនដឹងហើយថា1 billion ស្មើនឹង1000លានបាទឥឡូវនេះកុំឲ្យខាតពេលយូរយើងចូលទៅដល់ដំបូន្មានទាំង10របស់គាត់បាទអញ្ចឹងទី1គឺលោក Elon Musk មានគំនិតថា never give up គាត់គិតថាការងារដែលជោគជ័យទាល់តែយើងកុំបោះបង់បាទ never give up គឺមិនបោះបង់បាទលោក Elon Musk ជាសហគ្រិនមួយរូបបាទធ្លាប់បរាជ័យបាទទៅលើ SpaceX 2 ដងនៅក្នុងការបង្ហោះរ៉ុកែតរបស់គាត់នឹងក្នុងមួយដងគឺខាតអស់ដូចជាជាង90លានដុល្លារតែលោកនៅតែមិនបោះបង់នៅការព្យាយាមរបស់លោករហូតដល់លើកទី3ទើបទទួលបានជោគជ័យបាទទី2 really like what you do ចូលចិត្តពិតប្រាកដនៅអ្វីដែលអ្នកធ្វើបាទលោក Elon Musk បានជឿជាក់ថានៅពេលដែលមនុស្សចូលចិត្តខ្លាំងបាទចូលចិត្តខ្លាំងនៅអ្វីដែលពួកគេកំពុងតែធ្វើបើទោះបីជាពួកគេទទួលនៅការបរាជ័យតែពួកគេនៅតែមិនបាក់ទឹកចិត្តដែរបាទដោយសារតែយើងពេញចិត្តនៅអ្វីដែលខ្លួនធ្វើនឹងហើយយើងគិតថាវានឹងជោគជ័យបាទទី3 don't listen to the little man បាទកុំស្ដាប់នៅមនុស្សមួយចំនួនតូចឬមនុស្សមួយក្តាប់តូចបាទមនុស្សម្នាដែលបានកំណត់នៅផ្នត់គំនិតរបស់ពួកគេនៅក្នុងការធ្វើការងារដ៏អស្ចារ្យមួយពួកគេតែងតែជិះវៀងការស្ដាប់ពាក្យសម្ដីដែលព្យាយាមធ្វើឲ្យគេឈប់ពីការងារនោះហើយពាក្យសម្ដីរបស់មនុស្សមួយចំនួនធ្វើឲ្យយើងបាក់ទឹកចិត្តនិងមានសេចក្តីភ័យខ្លាចបាទអញ្ចឹងកន្លែងនេះលោក Elon Musk អត់ឲ្យយើងស្ដាប់ទៅលើពាក្យសម្ដីមនុស្សដែលទាញយើងបញ្ឈប់អំពីការងារទេបាទឲ្យឈប់ធ្វើពីការងារនោះតែបើមនុស្សជួយផ្ដល់ជាគំនិតឬក៏5ពីហានិភ័យឲ្យយើងដោះស្រាយអីអានឹងវាល្អវាប្រសើរជាងអ្នកដែលទាញឲ្យយើងឈប់ធ្វើបាទទី4 take a risk បាទប្រឈមមុខនឹងគ្រោះថ្នាក់បាទប្រឈមមុខជាមួយគ្រោះថ្នាក់ឬបថុយប្រឋានជាមួយនឹងគ្រោះថ្នាក់បាទអញ្ចឹងដើម្បីធ្វើការងារធំត្រូវតែហ៊ានប្រឈមនឹងហានិភ័យមួយចំនួនលោក Elon Musk បានមានប្រសាសន៍ថាមនុស្សវ័យក្មេងស្ថិតនៅក្នុងស្ថានភាពល្អបំផុតដើម្បីប្រថុយជាមួយនឹងគ្រោះថ្នាក់អ្នកដែលទើបបញ្ចប់ការសិក្សាពីមហាវិទ្យាល័យអ្នកដែលទើបចាប់ផ្ដើមអាជីពរបស់ពួកគេគឺមានឱកាសល្អបំផុតព្រោះពួកគេប្រហែលជាត្រូវព្រួយបារម្ភអំពីខ្លួនឯងតែប៉ុណ្ណោះត្រង់កន្លែងនេះទាក់ទងការហានិភ័យហ្នឹងគឺលោក Elon Musk ឲ្យយើងផ្ដោតថាសម្រាប់ក្មេងដែលបញ្ចប់ឬក៏និស្សិតដែលបញ្ចប់ពីសាកលវិទ្យាល័យថ្មីៗជាដើមគាត់នៅតែខ្លួនមួយមិនទាន់មានគ្រួសារវាជាឱកាសមួយដែលគាត់អាចប្រឈមមុខជាមួយនឹងការគ្រោះថ្នាក់ផ្សេងកិច្ចការងារដែលគាត់ធ្វើវាមិនសូវមានការព្រួយបារម្ភច្រើនព្រោះតែគាត់មានតែខ្លួនតែមួយអញ្ចឹងណាបាទហើយទី5 do something important បាទធ្វើរឿងដែលមានប្រយោជន៍ឬធ្វើរឿងដែលវាសំខាន់
នៅពេលដែលលោក Elon Musk បានវិនិយោគទៅក្នុងក្រុមហ៊ុនមួយឈ្មោះថាក្រុមហ៊ុន Tesla បាទគាត់មិនបានប្រកាសថាក្រុមហ៊ុននឹងទទួលបានជោគជ័យទេបើទោះបីជាយ៉ាងណាក៏ដោយគាត់បានជឿជាក់ទៅលើស្ថាបនិកនោះបាទទៅលើស្ថាបនិករូបនោះទោះបីជាឡានអគ្គិសនីមិនសូវមានភាពទាក់ទាញក៏ដោយបាទតែហើយពេលក្រោយមកទៀតបាទលោក Elon Musk នឹងបានចូលរួមនៅក្នុងការជួយ design ឡាននឹងដែរបាទជាមួយក្រុមហ៊ុន Tesla នៅក្នុងឆ្នាំ2020នេះឃើញថាឡាន Tesla នឹងគឺទទួលបានជោគជ័យមានការគ្រប់គ្រងច្រើនបាទទី6 focus on signal over noise បាទទី6នេះគឺយើងផ្ដោតទៅលើសញ្ញារំខានបាទសញ្ញារំខានអញ្ចឹងសញ្ញារំខាននឹងសម្រាប់លោក Elon Musk គាត់យល់ថាម៉េចបាទលោកជឿជាក់ថាក្រុមហ៊ុនមួយអាចបែងចែកកិច្ចការងារខិតខំប្រឹងប្រែងមួយណាដែលចូលរួមធ្វើឲ្យផលិតផលនឹងឬក៏ធ្វើឲ្យក្រុមហ៊ុននឹងប្រសើរឡើងហើយការងារណាដែលធ្វើឲ្យផលិតផលក្រុមហ៊ុននឹងមិនប្រសើរឡើងបាទអញ្ចឹងបើសិនជាការខិតខំប្រឹងប្រែងណាដែលធ្វើឲ្យក្រុមហ៊ុននោះមានភាពប្រសើរឡើងយើងគួរតែធ្វើការងារនឹងបាទគួរតែដោតទៅលើការងារនឹងបន្ថែមទៀតជំរុញទៅលើការងារនឹងដើម្បីឲ្យវាមានភាពប្រសើរឡើងបាទហើយការខិតខំប្រឹងប្រែងណាដែលយើងធ្វើទៅហើយវាអត់មានប្រយោជន៍សម្រាប់ផលិតផលរបស់យើងឬក៏វាមិនមានប្រយោជន៍ដល់ស្ថាប័នឬមិនមានប្រយោជន៍ដល់មនុស្សជាតិលោកចាត់ទុកថាជាសញ្ញារំខានមួយគួរតែបញ្ឈប់វាបាទគួរតែបញ្ឈប់វាទី7 look for problem solvers បាទស្វែងរកអ្នកដោះស្រាយបញ្ហាបាទដោយសារតែការងាររបស់គាត់ដូចយើងលើកចំណុចខាងដើមមិញ take a risk គឺប្រឈមមុខជាមួយនឹងការគ្រោះថ្នាក់ដូច្នេះលោក Elon Musk គាត់ស្វែងរកអ្នកដែលពូកែជួយដោះស្រាយបញ្ហារបស់គាត់ដែរបាទហើយដើម្បីដឹងថាពួកគាត់ពូកែដោះស្រាយបញ្ហាល្អប៉ុណ្ណាពេលដែលសម្ភាសលោក Elon Musk គាត់សួរអំពីរបៀបដែលពួកគេដោះស្រាយបញ្ហាយ៉ាងជាក់លាក់ជាច្រើនគាត់ជឿជាក់ថាមនុស្សដែលអាចពិពណ៌នាអ្វីដែលកើតឡើងរហូតពីកម្រិតរាក់បំផុតទៅដល់ជ្រៅបំផុតគឺជាមនុស្សដែលធ្លាប់ជាប់ពាក់ព័ន្ធនឹងបញ្ហានិងអាចដោះស្រាយបញ្ហានឹងបានបាទទី8 attract great people បាទទាក់ទាញមនុស្សដែលពូកែបាទទាក់ទាញមនុស្សដែលពូកែអញ្ចឹងដើម្បីឲ្យការងារទទួលបានជោគជ័យគឺលោក Elon Musk គាត់បានមានប្រសាសន៍ថាក្រុមហ៊ុនមួយវាគ្រាន់តែជាក្រុមមនុស្សប៉ុណ្ណោះទេហើយអ្វីដែលសំខាន់បំផុតនៅក្នុងការកសាងឬការចូលរួមជាមួយនឹងក្រុមហ៊ុនដើម្បីទាក់ទាញមនុស្សដ៏អស្ចារ្យហើយនៅជាមួយនឹងពួកគេបាទអញ្ចឹងមានន័យថាការចូលរួមក្រុមហ៊ុនគឺសំខាន់មួយទៀតគឺគឺយើងទាក់ទាញមនុស្សដែលពូកែបាទឲ្យមកធ្វើការជាមួយយើងហើយយើងនៅជាមួយនឹងពួកគេនៅជាមួយពួកគេមានន័យថាធ្វើការជាមួយពួកគេលើកទឹកចិត្តពួកគេបាទគាត់ជឿជាក់ថាភាពជោគជ័យរបស់ក្រុមហ៊ុនមួយត្រូវបានកំណត់យ៉ាងទូលំទូលាយដោយភាពប៉ិនប្រសប់នឹងការខិតខំប្រឹងប្រែងនិងផ្ដោតអារម្មណ៍យ៉ាងហ្មត់ចត់នៅក្នុងទិសដៅមួយត្រឹមត្រូវតែមនុស្សទាំងនេះកំពុងតែបង្កើតផលិតផលមួយដ៏អស្ចារ្យបាទអញ្ចឹងបើយើងទាក់ទាញមនុស្សដែលពូកែអាចមកធ្វើការជាមួយនឹងយើងបានបាទហើយយើងមានគោលដៅមួយពិតប្រាកដឲ្យពួកគាត់ធ្វើបាទនឹងអាចធ្វើឲ្យក្រុមហ៊ុនរបស់យើងទទួលបានភាពល្បីល្បាញដែរបាទទី9 have a great product បាទមានផលិតផលល្អពួកគេមានផលិតផលល្អឬសេវាកម្មដ៏អស្ចារ្យដោយផ្ដោតទៅលើភាពអស្ចារ្យនៅក្នុងការផ្ដល់ជូននៅផលិតផលឬសេវាកម្មនៅក្នុងទីផ្សារដែលមានដៃប្រកួតប្រជែងស្រាប់ផលិតផលនោះគួរតែមានភាពល្អប្រសើរជាងផលិតផលដទៃទៀតមិនមែនមានតែភាពល្អប្រសើរបន្តិចបន្តួចប៉ុណ្ណោះទេបើមិនដូច្នោះទេច្បាស់ជាអតិថិជនមួយចំនួនគាត់ចូលចិត្តទៅលើម៉ូដម៉ាកណាដែលពួកគាត់បានជឿទុកចិត្តឬគាត់បានស្គាល់ហើយត្រង់កន្លែងនេះគឺចង់បង្ហាញចេះលោក Elon Musk ថាគាត់ចង់បញ្ជាក់ថាបើសិនជាយើងធ្វើគឺធ្វើឲ្យវាល្អតែម្ដងដាច់គេបាទល្អជាងគេច្រើនបាទបើសិនជាល្អជាងតិចតួចវាប្រៀបធៀបជាមួយនឹងផលិតផលចាស់របស់គេវាអាចថាវាមិនអាចទៅរួចដោយសារតែគេជឿជាក់ទៅលើផលិតផលចាស់របស់គេនឹងស្រាប់ហើយបាទអញ្ចឹងបើសិនជាយើងល្អជាងដាច់ទៅយើងនឹងអាចយកឈ្នះលើផលិតផលចាស់របស់គេនឹងបានបាទទី10 work super hard ខំប្រឹងធ្វើការឲ្យខ្លាំងនៅក្នុងការចាប់ផ្ដើមក្រុមហ៊ុនលោក Elon Musk បានព្រមានថា
មនុស្សគួរតែត្រៀមខ្លួនធ្វើការដ៏លំបាកបំផុតតាមបទពិសោធន៍ផ្ទាល់របស់គាត់ដែលគាត់បានពិពណ៌នាការខិតខំប្រឹងប្រែងរបស់គាត់នឹងឯងគឺគាត់រាល់ម៉ោងភ្ញាក់ពីគេងរាល់ថ្ងៃ7ថ្ងៃក្នុងមួយសប្តាហ៍ដែលគាត់ធ្វើការបាទជាពិសេសនៅពេលដែលចាប់ផ្ដើមអាជីវកម្មដំបូងគាត់បានលះបង់នៅការរស់នៅប្រកបដោយផាសុកភាពក្នុងគោលបំណងដើម្បីរកធនធានជួយដល់គោលដៅអាជីវកម្មរបស់គាត់ឲ្យកាន់តែមានភាពរីកចម្រើនបាទហើយត្រង់ចំណុចទាំងដែលខ្ញុំលើកឡើងទាំង10នេះមិនចេះតែឲ្យបងប្អូនយកតាមទាំងអស់ឯងព្រោះដូចការងារខ្លះដូចចំណុចខ្លះសំទោសដូចចំណុចខ្លះទាក់ទងនឹងការបថុយជាមួយហានិភ័យជាដើមណាកន្លែងនេះគឺលោកអលុនមកគាត់បថុយស្ថានជាមួយនឹងហានិភ័យជាមួយនឹងគ្រោះថ្នាក់បាទប៉ុន្តែផ្ទុយមកវិញគឺលោកមានប្រភពចំណូលច្រើនដែលធ្វើឲ្យលោកទោះបីបរាជ័យដូចជាកៅសំលៀនជាងតែលោកមានប្រភពចំណូលផ្សេងទៀតដែលធ្វើឲ្យលោកនៅតែមានលទ្ធភាពតស៊ូធ្វើកិច្ចការងារនេះបានជោគជ័យបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបាទសូម